ហើយយើងមើងងាយយំរេចមេះឲ្យតែអាចាយអត់កោតប្រយ័ត្នទោសកាន់តែធ្ងន់ណាហ្នឹងហើយហ្នឹងហើយហើយហើយលុយហ្នឹងនៅមនុស្សចាយអត់កើតផងហើយតម្រង់ទៅឋានរួមហើយដុតអស់ទៀតណោះអញ្ចឹងមែនទេហើយសង្ឃឹមដែរសង្ឃឹមអញ្ចឹងដែរណាហើយឥឡូវហ្នឹងវាមានវិធីច្រើនរហូតដល់ទៅដុតប៉ះស្គរទៅទៀតហើយណាខៃលោខ្មោចម៉ែចង់ទៅលេងអំភៃកាំងអីអើហើយដុតវិឡាដុតឡានដុតអីប៉ុនដុតសិតតែបោះប្រឆោតទាំងអស់ថ្មបើសិនជាងាប់ទៅហើយនៅដឹងខ្លួនវិញណាទៅកើតជាព្រាយកើតវិសាចនៅចិត្តហ្នឹងឃើញប្រពន្ធខ្លួនឯងដប់ចឹងអីមកកាច់កហ្មងហ្នឹងអាអាមិនក៏មិនដប់ផ្ទះមែនទេនៅអញមិនដប់អាខ្លែងខ្លាយអាដុល្លារថឹកហ្នឹងមិនដប់ឲ្យអញទៅដប់តែអាខ្លែងខ្លាយអត់យល់ទេខ្លែងខ្លាយមែនទេហើយឡានយើងដុតឲ្យខ្ទេចទៅឲ្យសែនមកទៅដុតតែអាខ្លែងខ្លាយចាប់ជីមកើតហ្នឹងសិតតែរឿងកុហកទាំងអស់ប៉ុន្តែអ្នកដុតអីមុខណាធ្វើអីធ្វើទៅប៉ុន្តែកុំភ្លេចថាបើយើងចេះតែបន្ថែមកម្មវិធីទៅកាលណាកម្មវិធីកាន់តែច្រើនយើងនឹងឃ្លាតឆ្ងាយពីបុណ្យកុសលហើយពីព្រោះយើងសង្ឃឹមយើងសង្ឃឹមទៅលើអានោះកាលណាយើងសង្ឃឹមទៅលើអានោះយើងគ្រាកចិត្តពីបុណ្យណាវាគ្រាអំពីអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឃើញទេដូចនៅក្នុងនិធិកន្ធសោត 3.52 ព្រះអង្គសម្ដែងថាអឺនិធិងនិធេតបរិសោកម្មភិរេឧតកន្តកេបរិសត្រីនឹងគាត់កំណត់ត្រប់ទុកក្នុងទីជ្រៅពីមុនអត់មានធនាគារទេសម័យព្រះអង្គនឹងអត់មានធនាគារសិទ្ធិអីនឹងគេគាត់ទុកគាត់ទុកក្នុងទីជ្រៅរហូតដល់ទីបំផុតទឹកអស់នឹងអដ្ឋេកិច្ចេសមុបណ្ណេអដ្ឋាយមេពវិសតិដោយបំណងថាកាលណាកិច្ចត្រូវការកើតឡើងហើយទ្របនេះនឹងបានជួយដោះស្រាយបញ្ហាអាត្មាអញតែត្រូវរាជាវាត្រូវបរិជានឹងរឹបអូសក្តីចោររោឬក៏ពួកចោរបៀតបៀនអមិត្តេណៈដោយពួកអមិត្តនឹងឬក៏បច្ចាមិត្តនឹងបៀតបៀនសត្រូវនឹងក្បត់ទុភខេអាបតិសវេឬក៏ពេលកាទុរភកំណត់អត់ឃ្លានអីចឹងទៅយកទ្រពយកសម្បត្តិហ្នឹងយកមកដោះស្រាយណាប៉ុន្តែព្រះអង្គសម្ដែងតទៅទៀតថាតាវសុនិហេតោសន្តោគិមភិរេឧតកន្តកេទោះបីកំណត់ច្រើនទ្រពហ្នឹងច្រើនប៉ុណ្ណាក៏ទុកជ្រៅយ៉ាងណាអ្នកសពោសពតិយេវតសតាំងឧបកបតិក៏ប៉ុន្តែកំណត់ទ្រពទាំងអស់នេះมันអាចចេះតែធ្វើឲ្យយើងបានសម្រេចតាមបំណងគ្រប់អន្លើទេនេគាវាអបណាមេនតិពួកនេនាំយកទៅខ្លះយៈខាវាបិហរន្តេណង្គពួកយៈនាំយកទៅណាហើយឋានាចវតិឬក៏វិរអិលឃ្លាតចាទីទៅសញ្ញាវសហមួយហតិយើងកប់ទុកខ្លួនយើងនឹងវែងដៃបាត់ខ្លួនឯងនឹងក៏មានណារឿងទ្រព្យសម្បត្តិនឹងអញ្ចឹងណាអបយាបិទាយាទាឧត្តរន្តអបសតោឬក៏ពួកអ្នកទទួលមរតកមិនជាទីស្រឡាញ់នឹងមកកោះយកទៅប៉ុន្តែលុះតែកំណត់ទ្រពណាដែលកប់ទុកល្អហើយនៅក្នុងចេតដីនៃចេតយមហិចសង្ខេវាក្នុងចេតដីក្តីក្នុងសង្ឃក្តីក្នុងបងប្រុសស្រីក្តីក្នុងមាតាបិតាក្តីក្នុងពួកភ្ញៀវក្តី
ដោយការគោរពដោយការអោនលំទោនដោយការជូនបច្ច័យ4អីជាដើមចំពោះអ្នកមានសិលមេត្តាបិតាឬក៏ក្នុងបច្ច័យដីក្នុងប្រសងហ្នឹងចាត់ថាជាបុណ្យទាំងអស់ហ្នឹងអេសោនិធិសនិហេតោព្រះអង្គថានោះទៅជាកំណប់ទ្រពដែលគេកប់ទុកល្អហើយអសាធារណមញ្ញេសੰងមិនទូទៅដល់ជនតន្ត្រីទេពីព្រោះវាកប់ទុកហ្នឹងវាមានសណ្ដានចិត្តនេះជាមូលដ្ឋានបុណ្យដែលវាកើតឡើងដូចចំណេះវិជ្ជាដែលនៅក្នុងខ្លួនយើងអញ្ចឹងវាអត់មាននរណាមកយល់បានទេបុណ្យក៏ដូចគ្នាអ្នកណាចង់យកបុណ្យយើងវាទល់តែបង្អោនចិត្តល្អបានយល់បានបើមានចិត្តអាក្រក់យល់អត់បានទេពីព្រោះបុណ្យទទួលបានតែមួយយ៉ាងគត់គឺអនុមោទនាអនុមោទនាគឺការបង្អោនចិត្តល្អទៅណាដល់មានចិត្តល្អជាមួយយើងបានយកបុណ្យយើងបានហើយយកអត់ចេះអស់ទេគេយកតណែយកទៅប៉ុន្តែអត់ចេះអស់ទេអចោរហរណោនិធិជាកំណប់ទ្រព្យដែលគេលួចទៅមិនបានណាអចោរហរណោនិធិហើយសព្វពេញបហាយៈកមនីយ៉ាងនៅពេលដែលខ្លួនត្រូវលះបង់អ្វីៗគ្រប់យ៉ាងហើយទៅលះបង់អ្វីគ្រប់យ៉ាងគឺលះបង់ជីវិតហ្នឹងលះបង់នៅលោកហ្នឹងហើយទៅទៅណាទៅកាន់បរលោកអេតាំងអាទិយកិច្ចតិខ្លួនរមែងកាន់យកនៅកំណត់ទ្រព្យគឺប៉ុណ្្នឹងទៅអត់មានកាន់ passport ទេអត់មានកាន់លុយដុល្លារដុតទេអត់មានកាន់វីឡាដុតទេអត់មានកាន់ឡានដុតទេពេលនោះបរិស័ទពីមុនមកគឺសិក្សាកន្លែងហ្នឹងទៅសង្ឃឹមទៅលើបុណ្យកុសលដែលខ្លួនឯងបានធ្វើយ៉ាងពិតប្រាកដជាទានជាសិលជាភាវនាអញ្ចឹងទៅអញ្ចឹងមនុស្សល្អច្រើនញាតិញោមទាំងសង្គមរស់នៅក៏មនុស្សល្អច្រើនសម្បូរមនុស្សល្អច្រើនចិត្តល្អច្រើនដល់តែយើងធ្វើកម្មវិធីទៅអញ្ចឹងមនុស្សគ្រប់គ្នាសុខស្មើគ្នាអាណាដុតផ្ទះដឹងតែបានផ្ទះនៅអាណាមាន passport ដឹងតែមាន passport កាន់អាណាដុតលុយដឹងតែមានលុយចាក់កាន់ណាអញ្ចឹងស្មើគ្នាទាំងអស់ទៅនឹងយមរាជអត់ទៅដល់សោកយមរាជយកសោកយមរាជសួរថាតើសត្វលោកខុសគ្នាដោយសារកម្មដែលខ្លួនធ្វើវាមានកលលៃណាអញ្ចឹងការជឿត្រូវការយល់ដឹងអំពីកម្មផលហ្នឹងកាន់តែក្រៀកចុះមនុស្សជឿទៅលើកម្មវិធីហ្នឹងកាន់តែច្រើនកម្មវិធីដុតលុយកម្មវិធីប៉ិននឹងថាទៅប៉ះចិនប៉ះអីទៀតមោងសបោចិនផងដុតអីដុតទៅយ៉ាងណាក៏ញាតិញោមមិនភ្លេចលោកដែរណោះនៅមុនលោកទៅដែរតើប៉ុន្តែបើយើងឧទាហរណ៍ថាជំនឿចិត្តរបស់យើងមាន100បើយើងសង្ឃឹមទៅលើរបស់នោះខ្លះហើយសួរថាការជឿទៅលើបុណ្យនៅគ្រប់ទាំង100ទេឬក៏វាចែកទៅលើផ្ទះនោះខ្លះចែកទៅលើលុយនោះខ្លះមានចែកទេអាជំនឿយើងមានចែកទៅខ្លះទេត្រូវតែចែកហ្នឹងដល់ត្រូវតែចែកអញ្ចឹងប៉ុនហ្នឹងគេហៅថាខ្វះហើយខ្វះការយល់ដឹងវាទៅជាប៉ុនដែលខ្វះខាតបញ្ញាហើយកម្លាំងប៉ុនហ្នឹងវាត្រូវតែខ្សោយចុះប៉ុន្តែបើយើងជឿការយើងមិនធ្វើវាមានបញ្ហាពីក្រុមគ្រួសារជឿការអ្នកខ្លះអត់តន់ចេះស្ដាប់ធัวអត់តន់យល់ពីប៉ុនកុសលបើយើងផ្ដាច់អត់ធ្វើសោះវានាំឲ្យទាស់គ្នាអញ្ចឹងក៏យើងធ្វើទៅប៉ុន្តែធ្វើនេះអត់មានសង្ឃឹមទៅលើនឹងទេតែធ្វើនេះធ្វើកុំឲ្យបងប្អូនទាស់គ្នាតែប៉ុណ្ណោះទេអញ្ចឹងបងយើងនៅល្អដដែលប៉ុន្តែមួយទៀតនោះមិនຕົកចិត្តទេខ្លាចតែលោកនឹងទទួលបោះអញឲ្យមិនបានដល់ម៉ែដល់ឪដុតឲ្យសិនអាហ្នឹងឯដែលជំនឿរបស់យើងហ្នឹងវាស្រុតចោល
ហើយវាបែងចែកអាការយល់ដឹងទៅហើយនឹងអាចយល់រឿងនេះទៅបានញាតិញោមត្រូវតែស្ដាប់ឲ្យច្រើនអានបិដកនេះតាមរយៈបិដកហ្នឹងយើងស្គាល់ពុទ្ធសាសនាតាមរយៈគម្ពីរបិដកដែលយើងធ្វើនេះព្រះអត្តកថាហ្នឹងទៅអីអាត្មាហ្នឹងវាចូលចិត្តនិយាយប្រាប់រឿងពិតអញ្ចឹងមកគេជាតែខឹងហ្នឹងណាហើយខឹងដែរនិយាយអញ្ចឹងហ៎អត់ខឹងទេណែបើខឹងធ្វើទៀតទៅឥឡូវនេះបកស្រាយសំណួរញាតិញោមអាត្មាសួរមួយសួរអញ្ចេះសួរថាពាក្យមួយពាក្យកុហកប៉ុន្តែវាព្រោះពាក្យមួយទៀតពាក្យត្រង់ប៉ុន្តែមិនសូវព្រោះស្ដាប់មួយណាអេអានឹងស្ដាប់ពាក្យកុហកឯងប៉ិនបើដឹងវិញណាបើយើងដឹងវិញណាណាហ្នឹងអាពាក្យមួយហ្នឹងគេប្រាប់ត្រង់ទេឧទាហរណ៍ថាមុខយើងចុះមុខយើងប្រឡាក់ខ្ជុំម្នាក់គេប្រាប់ថាអូមុខប្រឡាក់ខ្ជុំហ្នឹងត្រង់ណាមួយទៀតគេខ្លាចយើងខឹងគេថាមុខរបងអីស្អាតដល់ហើយណាមុខអ្នកបងណាញឹមទៅស្រស់ប្រឹងប្រៃដល់ហើយតែបើយើងដឹងថាមុខយើងហ្នឹងវាខ្ជុំទៅហើយនោះតែយើងសប្បាយចិត្តនឹងពាក្យគេប្រាប់ត្រង់ឬក៏ពាក្យដែលគេកុហកប្រាប់ត្រង់ហ៎អញ្ចឹងហ៎នឹងបានមុខយើងស្អាតទៅវិញដោយសារយើងស្ដាប់ពាក្យណាដែលគេប្រាប់ត្រង់ត្រង់នោះជាងការអ្នកខ្លះគេប្រាប់ទៅតែខឹងទៅហត់ធ្វើការងារនៅវត្តក្តីនៅកន្លែងណាក្តីអូយធ្វើប៉ុណ្្នឹងឯងនៅតែខុសទៀតឲ្យខ្ញុំធ្វើម៉េចចុះប៉ុណ្្នឹងឯងនៅតែខុសទៀតក្រំតែយើងចេញតែពាក្យប៉ុណ្្នឹងមកមានន័យថាយើងឈប់ចង់ល្អជាងហ្នឹងឯងយើងចង់បានត្រឹមតែប៉ុណ្្នឹងមនុស្សយើងអាចល្អជាងមុននៅពេលដែលចេះទទួលស្គាល់ថាខ្លួនយើងមិនតាន់ល្អគ្រប់គ្រាន់ញាតិញោមល្អគ្រប់គ្រាន់ហើយនៅសប្តាហ៍ហ្នឹងបើល្អគ្រប់គ្រាន់ព្រះរហន្តអស់ហើយហ្នឹងហើយអញ្ចឹងអ្វីណាដែលគេប្រាប់ហ្នឹងយើងកុំខឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងកំហុសសត្វលោកហ្នឹងហាក់បីដូចជាគេជីកកោះកកាយនៅកំណប់ត្រប់ឲ្យយើងដឹងអញ្ចឹងក្នុងលោកស្មែឃើញមនុស្សដែលคล้ายទៅជាមនុស្សអស្ចារ្យคล้ายទៅជាមនុស្សល្អមិនមែនដោយសារពាក្យបញ្ជោទេភាកច្រើនដោយសារពាក្យរិះគន់ដោយសារពាក្យតេះដៀលធ្វើឲ្យមនុស្សប្រាំងប្រែជាងនៅពេលដែលមនុស្សនឹងទទួលបានគេសរសើរច្រើនទៅធ្លាក់ទឹកទៅវិញចំណុចខ្សោយរបស់អ្នកខ្លាំងគឺត្រង់ដែលចូលតាមពាក្យសរសើររបស់គេប៉ុន្តែបើគេនិយាយអំពីរឿងអាក្រក់ច្រើនមនុស្សនឹងមានស្មារតីប្រុងប្រយ័ត្នច្រើនតែបើគេសរសើរច្រើនមានន័យថាចូលកាន់តែខ្លាំងកាលែងចូលនឹងឲ្យដែលភ្លេចខ្លួននោះដូចនារីអញ្ចឹងបើប្រុសណានិយាយមិនផ្អែមទេមិនសរសើរទេនាងឯងនេះកំមុខកថឹបថឹបមុខកប៉ោងប៉ោងអីចឹងណាគេថាអញ្ចឹងងាយចាញ់បោកគេងាយបាក់ចិត្តស្រឡាញ់គេទៅបើគេសរសើរថាមុខអូនដូចដួងខែពេញបូរមីដូចកូឡាបកូលិនអីណានេះនោះតន្តិចបាក់ចិត្តស្ដោកហ่ะមែនឬមែនមែនមែនអត់មែនឯធ្លាប់ឯបានមែនហ្នឹងគេតែងសង្កេតឃើញថាស្រមោចងប់នៅក្នុងពាងស្ករគេកម្រឃើញថាស្រមោចងប់នៅក្នុងពាងអំបិលអំបិលប្រៃមែនតែចោះទៅងប់ប៉ុណ្ណឹងស្រមោចវាងាយចោះទេតើផ្អែមមែនវាចោះហើយតើផ្អែមទៅជាប់ជើងហើយឥឡូវនេះដោះស្រាយសំណួរខ្ញុំកណាលៀងធូនៅភូមិពោពីឃុំគៀស្រុកម៉ុងរិស័យខេត្តបាត់ដំបងសូមប្រាប់ថាអង្គមដែលជគុណម្ចាស់
សំណួរសួរថាទី1ពុទ្ធជនមានកិរិយាចិត្តដែរឬទេពុទ្ធជនមានណាមានកិរិយាចិត្តនិយាយរួមទៅសត្វលោកទាំងអស់វាលែងតែអសញ្ញ័យសត្វតាទេបើនិយាយពីភូមិរបស់សត្វដែលមាន31ហ្នឹងអបាយភូមិ4មនុស្ស1សួរ6រូបព្រំ16អរូបព្រំ4ហ្នឹងដកអសញ្ញ័យសត្វតាព្រំ1ចេញសត្វតែមានកិរិយាចិត្តប៉ុន្តែក្រាន់ថាសត្វដេរិឆានសត្វអីក៏ដោយឲ្យទៅនៅក្នុងភពបុត្តជនពាក្យថាបុត្តជនមិនមែនតែមនុស្សយើងទេពាក្យថាបុត្តជនសត្វដេរិឆានក៏បុត្តជននរកក៏បុត្តជនក្រៅពីអរិយបុគ្គលសត្វតែបុត្តជនដែរត្រូវមានកិរិយាចិត្ត2ដួងដែលចិត្តនឹងធ្វើកិច្ចបើកទ្វារឲ្យវិថីចិត្តដូចជាបញ្ចទ្វារផ្លូវភ្នែកទៅជាចមោះអណ្ដាតកាយនឹងវាមានកិរិយាចិត្តមួយហៅថាបញ្ចទ្វារវចនៈចិត្តតាមឈ្មោះដើមជាកិរិយាចិត្តអហេតុកៈដួងទី1ហ្នឹងជាកិរិយាមនោធាតធ្វើអវចនៈកិច្ចនឹងរៀបរកអារម្មណ៍តាមបញ្ចទ្វារអានឹងឲ្យឈ្មោះថ្មីម្យ៉ាងទៀតហៅថាវិថីបដិបាតកៈមនសិការៈតែជឿជាបាតជាគ្រឿងទ្រឲ្យវិថីចិត្តនឹងកើតឡើងណែហើយមួយទៀតនោះកិរិយាមនោវិញ្ញាណធាតអហេតកៈចិត្តដួងទី2នឹងធ្វើកិច្ច2បើតាមមនោទ្វារធ្វើមនោទ្វាររាវចនៈកិច្ចហើយបើតាមបញ្ញាទ្វារធ្វើវុទ្ធវនៈកិច្ចជាបាតជាគ្រឿងទ្រឲ្យជីវ័នកើតឡើងហៅថាជីវនៈបដិបាតកៈមនសិការៈនឹងគ្រប់សត្វទាំងអស់ឲ្យតែមានចិត្តវិញ្ញាណត្រូវតែមានហើយបើនៅក្នុងអរូបព្រំអរូបព្រំមានកិរិយាចិត្តតែមួយឯងបើបឋជនគឺកិរិយាចិត្តដួងទី2អត់មានកិរិយាចិត្តដួងទី1ទេពីព្រោះអត់មានវិថីចិត្តប្រព្រឹត្តទៅតាមបញ្ញាទ្វាមានតែតាមមនោទ្វាតែប៉ុណ្ណោះហើយសោតាសកតិអនាគាដូចគ្នាមាន2ហ្នឹងប៉ុន្តែបើព្រះអរហន្តតាមប្រភេទបុគ្គលទៀតបើបុគ្គលហ្នឹងជាសុខវិបស្សកៈអីចឹងទៅវាមានត្រឹមកិរិយាចិត្ត3ហ្នឹងហើយនឹងមហាកិរិយា8សរុបទៅ11ហើយបើលោកជាឈានលាភីត្រូវបន្ថែមរូបាវចរៈកិរិយា5ហើយនឹងអរូបាវចរៈកិរិយា4ទៀតណែមានកិរិយាចិត្តទាំងអស់អានឹងសម្រាប់ឈានលាភីជាព្រះអរហន្តហើយទី2សំណួរសួរថាចិត្តដែលមិនអាស្រ័យវត្ថុមិនអាស្រ័យមានទ្វាដែរឬទេចិត្តដែលមិនអាស្រ័យវត្ថុគឺចិត្តរបស់អរូបព្រំទាំងចិត្តរបស់អរូបព្រំជាអរូបាវិចារវិបាកអីហ្នឹងហើយចំពោះចិត្តមិនអាស្រ័យទ្វាបើចិត្តមិនអាស្រ័យទ្វាមានច្រើនចិត្តណាដែលធ្វើកិច្ចបដិសន្ធិសុទ្ធតែជាចិត្តមិនអាស្រ័យទ្វាទាំងអស់ហៅថាទ្វារវិមុតតិចិត្តណែនឹងក្រានតែចាំតិចតិចចឹងណាធ្វើបដិសន្ធិសុទ្ធតែក្រៅទ្វាធ្វើបដិសន្ធិកិច្ចធ្វើប្រវាំងកៈកិច្ចធ្វើចោតិកិច្ចហ្នឹងចិត្តណាក៏ដោយដូចជាមហាគេមហាវិបាក8ហ្នឹងនៅពេលណាវាធ្វើកិច្ចបដិសន្ធិក្រៅទ្វាអត់អាស្រ័យទ្វាទេប៉ុន្តែបើវាធ្វើតតិលម្បនៈកិច្ចអាហ្នឹងក្នុងទ្វាវិញនឹងអញ្ចឹងហើយបើអរូបាវចរវិបាកទាំង5ទាំង4ដួងហ្នឹងសិតតែអត់អាស្រ័យទ្វារលហូតទាំងបដិសន្ធិទាំងប្រវាំងទាំងចតិរូបាវចរវិបាក4 5ហ្នឹង
ណា5ដួងហ្នឹងក៏អត់ដែលអាស្រ័យទ្វាដែរពីព្រោះវាធ្វើកិច្ចតែ3គឺបដិសន្ធិចតិភវង្គណាអត់អាស្រ័យទ្វាទេហើយសំណួរទី3ចេតសិកដឹងបញ្ញត្តិអារម្មណ៍អេកន្តៈមានដែរឬទេអឺចេតសិកមិនដូចចិត្តទេចេតសិកបើយើងសិក្សាទៅมันមានអារម្មណ៍ជាអេកន្តៈទេវាលែងតែយើងចែកថាដូចជានៅពេលដែលចែកជាអរិយមគ្គណាចេតសិកនឹងដើរតួជាអរិយមគ្គអានឹងបានមានអារម្មណ៍ជាអេកន្តៈអឺគឺមានព្រះនិព្វានជាអារម្មណ៍ប៉ុន្តែដោយសារតួចេតសិកនឹងវាមិនមែនកើតតែនៅក្នុងអរិយមគ្គទេដូចជាសង្ឃាដូចជាវិតកៈដូចជាបញ្ញាចេតសិកអីក្នុងចិត្តដតីក៏វាកើតដែរតែឡាយចិត្តទេដែលមានអារម្មណ៍ជាអេកន្តៈនិងអនេកន្តៈដូចជាចក្ខុវិញ្ញាណចក្ខុវិញ្ញាណនឹងវាដឹងតែរូបារម្មណ៍មួយគត់វាអត់ដែរទៅលឺសំឡេងទេប៉ុន្តែនៅក្នុងចក្ខុវិញ្ញាណវាមានចេតសិក7សម្បយុត្តគ្នានឹងមានផស្សោវេទនាសញ្ញាចេតនាអេកកតាជីវិតន្ត្រីអីហ្នឹងវាមិនមែនកើតតែជាមួយចក្ខុវិញ្ញាណទេនៅពេលចក្ខុវិញ្ញាណរលត់ទៅវាអាចកើតជាមួយសោតវិញ្ញាណទៀតណាអញ្ចឹងបានជាចេតសិកនឹងមិនដើរទួជាអេកន្តៈនិងអនេកន្តៈដឹងអារម្មណ៍ដូចជាចិត្តទេបើចិត្តបានមានអេកន្តៈនិងអនេកន្តៈណាហើយសំណួរមួយទៀតខ្ញុំកណានាមពនាមភិក្ខុសុគាគង់នៅវត្តពោធិរាមសូមមកស្កាញពូលោកម្ចាស់គ្រូនឹងសួរតែម្ដងទៅសួរថាអ្វីដែលហៅថាអកុសលចិត្តអកុសលចិត្តប្រែតែចិត្តជាអកុសលមែនទេឬក៏ចិត្តនឹងមិនមែនជាកុសលណាគឺចិត្តជាអកុសលអីមិនក៏ចិត្តនឹងជាអកុសលថាមកពីវាអកុសលនឹងឯងណាមកពីវាមិនមែនជាកុសលនៅក្នុងធម្មសង្កណីសំដែងថាអកុសលាធម្មាណាអកុសលាធម្មាមានន័យថាធัวទាំងឡាយជាអកុសលអកុសលនឹងជំនួសពាក្យថាបាបអញ្ចឹងអកុសលនឹងចិត្តដែលវាសៅមងចិត្តដែលមានអសោបនៈចេតសិកកើតជាមួយហៅថាអកុសលចិត្តដែលធ្វើចិត្តនឹងឲ្យទៅជាសៅមងញាំងកាយញាំងវាចាឲ្យកម្រើកនៅក្នុងអំពើមិនល្អអានឹងឯងហៅថាអកុសលចិត្តហើយតាមពិតចិត្តនឹងវាទៅជាកុសលឬអកុសលនឹងមិនមែនលើចិត្តនឹងទេគឺនៅលើតួចេតសិកណាចេតសិកនឹងគឺជាចេតសិកៈធោសម្រាប់តតែងចិត្តឲ្យទៅជាអកុសលឲ្យទៅជាកុសលឲ្យទៅជាវិបាកឲ្យទៅជាកិរិយាតួយ៉ាងដូចជាថាទឹកមកកៅចុះទឹកថ្លាស្អាតមកកៅនឹងនៅពេលដែលយើងលាយជាតិកាហ្វេចូលទៅទឹកនឹងប្រែពណ៌ទេញាតិញោមប្រែទេប្រែសួរតើទឹកនឹងអ្នកប្រែដោយខ្លួនឯងឬក៏មានវត្ថុធាតុផ្សេងធ្វើឲ្យប្រែហ្នឹងហើយវត្ថុជាតិកាហ្វេហ្នឹងតែបើយើងដាក់ស្អីច្រោះយកជាតិកាហ្វេនឹងចេញវិញទឹកនឹងថ្លាវិញដដែលទេបើយើងចម្រោះវាណាដាក់សាជូកាត់ឲ្យវាច្រោះចេញអស់ទៅទឹកនៅថ្លាដដែលទេថ្លាអញ្ចឹងទឹកអត់ខ្មៅអត់សអត់លឿងអត់ក្រហមទេទឹកគឺមានតួនាទីមួយយ៉ាងប៉ុណ្ណោះគឺធ្វើវត្ថុធាតុឲ្យរាវណាធ្វើឲ្យរាវធ្វើឲ្យស្អិតជាប់គ្នាឬក៏ធ្វើឲ្យរាវអាហ្នឹងលក្ខណៈទឹកតាមពិតទឹកអត់មានពណ៌ទេយើងដាក់លាក់ពណ៌ក្រហមចូលទៅគេហៅថាទឹកក្រហមដាក់ថ្នាំពណ៌ខ្មៅចូលទៅគេហៅថាទឹកខ្មៅប៉ុន្តែតាមពិតទឹកអត់ខ្មៅទេវត្ថុធាតុផ្សេងពណ៌ផ្សេងទេដែលចូលទៅធ្វើឲ្យធាតុហ្នឹងវាទៅជាខ្មៅសណាចិត្តដូចគ្នាអញ្ចឹងចិត្តប្រៀបបីដូចជាផ្ទាំងកណាត់សស្អាតអញ្ចឹង
កណាត់នឹងវាទៅជាសកណាត់ក្រហមកណាត់លឿងគឺថាដោយសារពួរទេយ៉ាងណាមិញធ្វើឲ្យចិត្តនឹងទៅជាកុសលក្តីអកុសលក្តីគឺដោយអំណាចចេតចេតសឹកឃើញទេអចិត្តណាដែលមានលោភៈចេតសឹកកើតជាមួយចិត្តនោះគេហៅថាលោភៈមូលចិត្តចិត្តណាដែលមានទោសៈចេតសឹកកើតជាមួយគេហៅថាទោសៈមូលចិត្តចិត្តណាដែលមានមោហៈចេតសឹកកើតជាមួយវិចិកិច្ឆាអីជាមួយចឹងទៅគេហៅថាមោហៈមូលចិត្តចឹងទៅគឺចិត្តដែលមានទោសៈជាមូលចិត្តដែលមានមោហៈជាមូលហើយដល់តែយើងហៅខ្លីៗទៅហៅថាអកុសលចិត្តហើយមួយទៀតបញ្ញាភិសង្ខាមានសេចក្តីយ៉ាងណាបញ្ញាភិសង្ខាគឺកុសលប៉ុន្តែដែលចាត់ថាជាសង្ខាដោយសារកុសលនឹងវាជាធម្មជាតិតតែងភពជាតិកំណើតមិនរាប់កុសលដែលជាលោកតរៈទេកុសលជាលោកតរៈមិនរាប់ជាបញ្ញាភិសង្ខាទេនេះនៅក្នុងបរិច្ឆសមុប្បាទអវិជ្ជាបច្ចយាសង្ខារាណាសង្ខារបច្ចយាវិញ្ញាណនឹងអញ្ចឹងសង្ខាមាន3មានបញ្ញាពិសង្ខាអបញ្ញាពិសង្ខានិងអនិច្ចាពិសង្ខាបញ្ញាពិសង្ខាគឺមហាកុសល8រូបាវចរកុសលណានឹងជាបញ្ញាពិសង្ខាតតែងជាតិកំណើក្នុងមនុស្សក្នុងទេវតាក្នុងរូបព្រំមួយទៀតអនិច្ចាពិសង្ខាបានដល់អរូបាវចរកុសល4តតែងជាតិកំណើនៅក្នុងអរូបព្រំ4ណែនឹងផ្នែកកុសលហើយដល់ផ្នែកអកុសលហៅថាអបញ្ញាភិសង្ខាអបញ្ញាភិសង្ខាអបញ្ញានឹងស្មើនឹងអកុសលណាជាអភិសង្ខាដែរប៉ុន្តែតតែងជាតិកំណើតនឹងសេចក្តីទុក្ខអាសត្វលោកក្នុងអបាយភូមិក្នុងនរកឬក៏ក្នុងមនុស្សក្នុងអីឲ្យឈឺអីអីចឹងទៅឲ្យគេបៀតបៀនចឹងទៅឲ្យវិបាកជាទុក្ខសង្ខាទាំងអស់នេះចាត់ទុកថាជាមារហៅធៈហៅថាអភិសង្ខារមារទាំងអកុសលទាំងកុសលនឹងក៏ជាមារដែរតែថាជាមារមកអំពីវាបង្កើតឲ្យសម្លាប់សត្វលោកណាបង្កើតឲ្យសម្លាប់សត្វលោកដូចជាយើងកើតជាមនុស្សនេះដោយបុណ្យវិជាតិមុនមកណាប៉ុន្តែបុណ្យជាតិមុននឹងមានបានបង្កើតឲ្យយើងមិនងាប់ណាបង្កើតឲ្យយើងងាប់ដែរស្លាប់ដែរហើយដាច់ខ្យល់ដែរអញ្ចឹងកុសលនឹងវាមកបង្កើតនៅស្រុកដែលស្លាប់អញ្ចឹងបានហៅថាមារនោះដោយឡែកលោកតរៈកុសលមិនបានបង្កើតសត្វលោកឲ្យស្លាប់ទេគឺបានញ៉ាំងសត្វលោកឲ្យដល់នៅព្រះនិព្វានដែលជាកន្លែងមិនស្លាប់ទើបលោកតរៈកុសលមិនហៅថាមារទេយល់ទេមិនហៅថាអភិសង្ខាទេចាប់អ่ะឈឺកអ่ะញញឹមដើរលងាវរាល់ថ្ងៃទៅអេចាប់ហើយណាមានអីទៀតទេទៅលេងរួចអ่ะសំទោសញាតិញោមប៉ុណ្ណឹងចុះណាការសម្ដែងធូររួមនឹងការបកស្រាយសំណួរមកមានប្រមាណប៉ុណ្ណេះសំគួរដល់នៅពេលវេលានឹងបញ្ចប់តែប៉ុណ្ណេះឯងសូមអនុមោទនាប្រាក់បូជាវត្ថុទេសនាទាំងអស់មានចំនួនណា 328,000 នឹងអត់មានអីថែមទៀតទេចូលបន់តែប៉ុណ្ណឹងចុះណាណាប្រទេសនាទាំងអស់ហ្នឹងសូមចូលរួមក្នុងកម្មវិធីបន់ទាំងហែប្រត្រៃបិដកជាសហុយឡានក្តីជាប្រាក់អមបន់ហ្នឹងទៅក្តីទាំងហែទៅអង្កលទេទៅអង្កលបានហែទៅណា28ហែទៅហ្នឹងឯងប្រាក់ហ្នឹងចូលរួមដំណើរជាមួយកណ្ណាញាតិញោមសូមបានរួមចំណែកបន់កុសលទាំងអស់គ្នាទាំងសូមអនុមោទនា
តាសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមថរតនតយស្សៈសូមនមស្ការថ្វាយបង្គំចំពោះគុណកែវទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពុំពោះសូមធ្វើនៅសេចក្តីគោរពកោតក្រែងចំពោះព្រះថេរៈគ្រប់ព្រះអង្គនិងសូមធ្វើនៅសមានចិត្តរាប់អានចំពោះកណាអ្នកមានអាយុរាល់ព្រះអង្គនឹងនិបានគង់នៅនាទីវត្តនេះក្តីនិមន្តមកពីទីអារាមផ្សេងៗក្តីដើម្បីចូលរួមនៅក្នុងកម្មវិធីបុណ្យសម្រាប់ប្រជាជនពុទ្ធិពិសេសនិងឆ្លងសមិទ្ធផលនានាព្រមជាមួយគ្នានេះសូមបានពោចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាដែលបានចេញមកយ៉ាងច្រើនកកកក្នុងកម្មវិធីបុណ្យនេះដែលមានលោកអាចារ្យគណៈកម្មការលោកមេឃុំមេភូមិដែលបានឧបត្ថម្ភរៀបចំកម្មវិធីបុណ្យជាមួយនឹងព្រះសង្ឃហើយបានប្រព្រឹត្តទៅនៅក្នុងថ្ងៃប្រហោះសុកសៅណាន ៅក្នុងកម្មវិធីបុណ្យនេះមានជាបន្តបន្តណាដោយសេចក្តីក្នុងប្រូក្រាមថាខ្ញុំរកករណាអាត្មាភាពយើងខ្ញុំទាំងអស់គ្នាជាប្រសង់អាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តអីគូប្រធិតអញ្ចឹងណាអានគូប្រធិតអញ្ចឹងណាគូតទេក៏បានដែរណាយើងតន្តធិតណាស្ថិតនៅក្នុងឃុំស្រឡៅស្រុកបារាយខេត្តកំពង់ធំបានមូលមតិគ្នាជាឯកច្ឆន្ទប្រពធ្វើកម្មវិធីបុណ្យចម្រើនប្រជញ្ញប្រកេនព្រះគ្រូចៅអធិការព្រះនាមចូតច័ន្ទណាក្នុងព្រះជន្មាយុ71ឈានចូល72ព្រះវស្សានិងពិធីបុណ្យពុទ្ធិពិសេសព្រមទាំងឆ្លងសមិទ្ធផលនានាដែលបានកសាងរួចកន្លងមកហើយដូចជាកុដិគំនូរការោចិន្តាព្រះវិហារវជ្ជកុដិនៅវជ្ជកុដិនឹងបង្គន់ណាដើម្បីវេប្រកេនព្រះសង្ឃប្រើប្រាស់តាមពុទ្ធានុញ្ញាតនិងទុកជាសម្បត្តិក្នុងព្រះពុទ្ធសាសនាតទៅណាហើយកម្មវិធីបុណ្យចាប់ពីថ្ងៃប្រហោះមកជាបន្តបន្តមកមានដូចជាម៉ោង7រហូតព្រឹកមកមានការទាំងហែព្រះពុទ្ធបដិមាព្រះអតិធិធណាជុំវិញព្រះវិហារសម្អាតទៀនសិលសម្រាប់ព្រះបរិទ្ធម៉ោង2កន្លះ
ការពីថ្ងៃបរោះនោះបន្ទាប់ពីប្រពកម្មវិធីប្រចាំរានប្រជជនក្រមអធិបតីព្រះអនុគុណស្រុកបរាយណាហើយម៉ោង4និមន្តព្រះគ្រូសាសនបជោតោលឿងហុំជាព្រះវិន័យធរខេត្តកំពង់ធំនិងជាព្រះអនុគុណស្រុកបរាយសម្ដែងពធទេសនាណាហើយថ្ងៃសុក្រចាប់ពីម៉ោង7មកបន្តមកមានរបបាទមានកម្មវិធីថ្វាយមធុបយៈប្រគេនចង្ហាន់ព្រះសង្ឃណាគឺថ្ងៃនេះឯងហើយម៉ោង2នេះខ្ញុំគណៈអាត្មាភាពបានឱកាសសម្ដែងពធទេសនាសំឡងនេះដូចជាខានម្ដងណាប្រហែលថ្ងៃមុននោះដូចជាធ្វើបន់នៃណាទេដែលក្តីតែច្រៃណាអក្តីតែចិនណាក្តីតែចិនអីសរសេរមិនស្រួលមិនកើតទេពាក្យហ្នឹងលោតែខ្វះស្អីមួយវាទៅជាស្អីណាណាក្តីតែចិនណា